ជំរាបសួរទាំងអស់គ្នា Hello everyone ខ្ញុំបានសន្យានឹងបង្ហាញអំពីរបៀបធ្វើទឹកម្ជូរល្មមជូនអ្នកម្ដាយពិសា I promise to show you how I made Rosella drink for mom ក្នុងវីដេអូនេះអ្នកនឹងបានឃើញសកម្មភាពរបស់ម្ដាយនាងខ្ញុំនិងខ្ញុំបានទៅបេះម្ជូរល្មមពីចំការមកហើយយកមកធ្វើទឹកម្ជូរល្មមពីដើមរហូតដល់ចប់ In this video you can see Mom and I collecting Rosella flower from our farm and the process how we make the Rosella tea at home from the beginning till the end តោះយើងមកមើលទាំងអស់គ្នាឥឡូវនេះ Please join with me now ឆ្ងាញ់ Okay ម្ដាយរបស់នាងខ្ញុំនិងខ្ញុំកំពុងតែបេះផ្លែម្ជូរល្មមនៅចំការរបស់យើង My mom and I harvesting Rosella flower in our farm ដើម្បីធ្វើទឹកម្ជូរល្មមគឺយើងមិនប្រើផ្កាវាទាំងមូលនោះទេគឺយើងបកយកតែស្រទាប់ផ្កាពណ៌ក្រហមមកប្រើប្រាស់ To make the tea we don't use the whole flowers but we use only calyx or petal or the red part of the flowerបន្ទាប់មកយើងយកស្រទាប់ផ្កាពណ៌ក្រហមទៅលាងឲ្យស្អាត Next we have to clean the red part of the flower very well យើងដាំទឹកឲ្យពុះបន្ទាប់មកចាក់ផ្កានឹងចូលទៅហើយរំងាស់វាប្រហែលជា10ទៅ15នាទី I add the flower into the boiling water and keep it boiling for about 10 to 15 minutes ទឹកបានប្រែពណ៌ទៅជាក្រហមបន្ទាប់មកយើងស្រង់កាកផ្កានឹងចេញ The water became red Next we take out the flower from the waters បើសិនជាបងប្អូនចូលចិត្តញ៉ាំដាក់ស្ករបងប្អូនអាចដាក់ស្ករឲ្យរលាយហើយចាំបិទភ្លើង If you want you can add sugar and then turn off the stove ម្ដាយរបស់ខ្ញុំមិនចូលចិត្តដាក់ស្ករទេគាត់ចូលចិត្តពិសាក្តៅអ៊ុនៗឬក៏ខ្លះសេឲ្យត្រជាក់ប៉ុន្តែប្រើជាមួយទឹកឃ្មុំ My mom doesn't like sugar added she love to drink it warm or cold with honey អរគុណចំពោះការតាមដានជួបគ្នានៅវីដេអូក្រោយទៀត Thank you for watching see you in my next video